នេះគឺជាការចាក់ផ្សាយឡើងវិញរបស់នាទីជំនឿខ្ញុំចងល់អ្នកនាទីនេះមានធ្វើការផ្សាយផ្ទាល់នៅរៀងរាល់ថ្ងៃសុខវេលាម៉ោង4ដល់ម៉ោង5រសៀលនៅក្នុងស្ថានីយ៍វិទ្យុគ្រួសារ FM 99.5 សូមប្រិយមិត្តតាមដានស្ដាប់ដោយមេត្រីសូមជូននាទីជំនឿខ្ញុំចំងល់អ្នកអ្នកជួបនឹងម្នាក់គេសំពាំងសួរថ្ងៃមួយខ្ញុំគួសំពាំងព្រះខ្ញុំไอตรงเยี่ยงมองไอดอดอมดอแสนนรมไอปรองรูกายบ่นดองอาสอนชีวิตเยื้องนารัวขนมโลกาประลังรูกายชีวิตโดยตึกได้โหเตื้อชงายโดยจะได้สบายบนล้อมชีวิตสมสภาคุมประยมิตรจิติกรุปนังจิติมิตรัยบาทรีรีนะได้บานวิลมาจูบคณีจิตไม่มาดองเตี้ยในขนมนิตีจุ่มเนื้อขยมจมงอเนี่ยบาทនាទីជំនឿខ្ញុំចំងល់នេះមានផ្សាយជូនជារៀងរាល់ថ្ងៃសុក្រវេលាម៉ោង4ដល់ម៉ោង5រសៀលចេញពីវិទ្យុគ្រួសារ FM 96.5 MHz ហើយយើងតែងតែលើកយកនៅប្រធានបទប្លែកៗដើម្បីនឹងជួយដល់លោកអ្នកនិងប្រិមិត្តដែលលោកចង់ស្វែងយល់អំពីព្រះវិញ្ញាណបរិសុទ្ធអំពីព្រះគម្ពីរនិងអំពីរបៀបរស់នៅតាមព្រះហឫទ័យរបស់ព្រះដែលយើងហៅថាជាការរស់នៅក្នុងភាពជាអ្នកគ្រីស្ទានឬគ្រីស្ទបរិស័ទឬអ្នកដែលទទួលជឿព្រះយេស៊ូវគ្រីស្ទនោះបាទអញ្ចឹងនីតិយើងតែងតែចូលមកបំរើដល់លោកអ្នកនិងប្រិមិត្តបាទនៅថ្ងៃនេះនីតិយើងក៏លើកយកប្រធានបទមួយដែលនិយាយថាជំនឿនិងវប្បធម៌បាទលោកអ្នកនិងប្រិមិត្តជ្រាបហើយថាជំនឿនិងវប្បធម៌បាទវាតាក់ទងទៅនឹងជាតិសាសន៍អសាសាសន៍ចំណេះដឹងរបស់យើងហើយជាពិសេសនោះហេតុអីបានជាមនុស្សចេះតែខ្លាចខាងឯវិញ្ញាណហេតុអីបានជាមនុស្សឆ្ងល់ថាវិញ្ញាណមានឬក៏អត់ហើយវាមានឥទ្ធិពលធំប៉ុណ្ណាមកលើយើងអញ្ចឹងលោកអ្នកនិងប្រិមិត្តតែងតែបានជួបការបកស្រាយរបស់វិលក្មេនរបស់យើងបាទគឺលោកសិនសំណាងតែងតែមានវត្តមានដើម្បីនឹងស្រាយបំភ្លឺនិងបង្ហាញរាល់អស់ទាំងចងល់របស់ប្រិមិត្តបាទដូច្នេះបាទលោកអ្នកនិងប្រិមិត្តលោកបានតាមដានស្ដាប់ហើយលោកមានជាសំណួរឬក៏លោកចង់ចូលរួមមតិឬក៏មានជាអនុសាសន៍ក៏លោកអាចទូរស័ព្ទមកកាន់នីតិយើងដែលនីតិយើងមានផ្សាយផ្ទាល់បាទអញ្ចឹងលេខទូរស័ព្ទដែលលោកអ្នកអាចទាក់ទងនោះគឺ012 999និង018បាទយើងខ្ញុំនឹងស្វាគមន៍លោកអ្នកនិងប្រិមិត្តដោយក្តីសោមនស្សរីករាយបាទអរគុណណាស់ជាបឋមខ្ញុំបាទក៏សូមជម្រាបសួរដល់លោកសិនសំណាងតែម្ដងបាទសូមជម្រាបសួរលោកបាទបាទជំរាបសួរដល់លោកម៉ៅយឿនបាទអរគុណណាស់ដែលលោកបានតែងតែបាទបំរើដល់ពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់បាទហើយខ្ញុំបាទក៏ទទួលបាននៅកិត្តិយសជាពិសេសឱកាសដែលព្រះជាម្ចាស់បាទអនុញ្ញាតឲ្យខ្ញុំបាទនៅទីនេះជាមួយនឹងលោកហើយជាលើកឱកាសនេះដែរខ្ញុំបាទសូមសម្ដែងបាទសេចក្តីនឹករលឹករាប់អានជូនដល់អ៊ំប្រុសស្រីពុកម៉ែបងប្អូនទាំងអស់បាទដោយសេចក្តីនឹករលឹកបាទអញ្ចឹងសូមព្រះដូចជាព្រះបានគង់ជាមួយក្នុងរយៈពេលម៉ោងនេះសូមចម្រើនប្រពោនឹងក្តីសុខសាន្តបាទសូមអរគុណបាទសូមអរគុណដល់លោកសំរាងបាទជាបឋមនេះបាទសូមលោកជម្រាបជូនដល់លោកអ្នកនិងប្រិមិត្តអំពីគោលបំណងឬក៏ប្រធានបទនៅថ្ងៃនេះអាចជួយដល់លោកអ្នកនិងប្រិមិត្តយ៉ាងណាខ្លះលោកអាចសង្ខេបជូនដល់លោកអ្នកនិងប្រិមិត្តជាដំបូងមកសូមជួយយើងលើកប្រធានបទនិយាយអំពីវិញ្ញាណឬជំនឿលើវិញ្ញាណនិងវប្បធម៌ពីព្រោះយើងបាននិយាយជាច្រើនលើកមកហើយតាក់ទងអំពីរឿងបុគ្គលិកលក្ខណៈនៃព្រះត្រីឯងជាពិសេសព្រះអង្គជាបុគ្គលជាព្រះមួយអង្គវិញ្ញាណជាព្រះវិញ្ញាណដែលយើងគិតថាមិនមែនជាតួអង្គមិនសំខាន់ព្រះអង្គជាព្រះសំខាន់
តែទន្ទឹមនឹងយើងកំពុងតែសិក្សាឬស្វែងយល់អំពីបុគ្គលិកលក្ខណៈរបស់ព្រះជាម្ចាស់ដែលជាព្រះវិញ្ញាណនឹងយើងក៏ឃើញថាបញ្ហាសង្គមដែលទទួលឥទ្ធិពលតាំងពីសម័យបុរេឬសម័យបុព្វកាលមកឃើញថាវិញ្ញាណក៏មានឥទ្ធិពលនៅក្នុងសង្គមដែរបាទមានវិញ្ញាណព្រះក៏មានវិញ្ញាណដែលបំភ័យនាំឲ្យមនុស្សស្វែងរកវិញ្ញាណទាំងអស់ហ្នឹងក៏មានដែរអញ្ចឹងថ្ងៃនេះឲ្យលោកអ្នកទី1យល់អំពីឥទ្ធិពលវិញ្ញាណដែលវាក៏បែរដែលជះឬក៏មានប្រតិកម្មឬក៏មានឥទ្ធិពលទៅលើជីវិតប្រជាពលរដ្ឋមិនថាប្រជាពលរដ្ឋខ្មែរឬក៏ប្រជាពលរដ្ឋដែលលោករស់នៅក្នុងសង្គមដែលជឿក្នុងធម្មជាតិថាតើជីវភាពរបស់លោកលោកឲ្យតម្លៃទៅលើវិញ្ញាណនឹងមានឥទ្ធិពលទៅលើជំនឿរបស់គាត់យ៉ាងម៉េចហើយថ្ងៃនេះខ្ញុំចង់ឲ្យលោកអ្នកយល់ឲ្យច្បាស់ថាវិញ្ញាណដែលយើងកំពុងជឿលើវិញ្ញាណនឹងវាមិនមែនជាវិញ្ញាណព្រះជាម្ចាស់ដែលយើងជឿពិតប្រាកដទេពីព្រោះវិញ្ញាណដែលយើងកំពុងជឿដែលយើងឲ្យជំនឿដែលមានពីអតីតកាលនឹងពេលខ្លះហាក់ដូចជាវិញ្ញាណមួយវាកំពុងតែបំភ្លៃលក្ខណៈបុគ្គលិកលក្ខណៈរបស់ព្រះជាម្ចាស់ដែលជាព្រះបុគ្គលខាងឯវិញ្ញាណទៅវិញជាងថ្ងៃនេះកតាទី2ឬក៏គោបំណងទី2ញែកវែកញែកឲ្យដឹងថាតើយើងជឿវិញ្ញាណណាឲ្យបានពិតប្រាកដវិញ្ញាណណាមួយដែលត្រឹមត្រូវវិញ្ញាណណាដែលមិនត្រឹមត្រូវតើឥទ្ធិពលវិញ្ញាណដែលល្អវិញ្ញាណដែលអាក្រក់នឹងមានសកម្មភាពនៅក្នុងជីវិតមនុស្សរស់នៅយ៉ាងម៉េចនេះជារឿងមួយដែលខ្ញុំចង់វែកញែកឲ្យលោកអ្នកបានយល់ហើយលោកអ្នកអាចនឹងស្គាល់អំពីប្រពៃណីជំនឿហើយនឹងឲ្យលោកអ្នកបានភ្ញាក់រលឹកអំពីប្រពៃណីមួយចំនួនដែលយើងបានប្រកាន់យកតាំងពីបុរាណកាលមកថាតើប្រវត្តិដើមចមដែលយើងប្រកាន់ភ្ជាប់ទៅជាប្រពៃណីមួយសំខាន់ហ្នឹងបាទតើតើមានឥទ្ធិពលនៅក្នុងសង្គមវប្បធម៌គំនិតរបស់អស់លោកអ្នកបងប្អូនបែបម៉េចពីព្រោះលោកអ្នកជឿយ៉ាងណាទាំងវើស្ដែងមកគឺយ៉ាងនោះដូច្នេះថ្ងៃនេះនឹងជំរាបជូនអស់លោកអ្នកដឹងដែរថាបើជឿលើព្រះវិញ្ញាណដ៏ព្រះជាម្ចាស់ដែលមានគ្រប់វិជ្ជាស្ដាព្រះអង្គនឹងផ្លាស់ប្ដូរស្ថានភាពដ៏អស្ចារ្យពិតប្រាកដតែបើយើងប្រកាន់យកនៅវិញ្ញាណមួយដែលមិនត្រឹមត្រូវវិញ្ញាណនោះនឹងបំផ្លាញជីវិតហើយយើងឃើញជាក់ស្ដែងនៅក្នុងសង្គមខ្មែរយើងលោកបានឲ្យតម្លៃទៅលើវិញ្ញាណហ្នឹងណាច្រើនណាស់ដូច្នេះថ្ងៃនេះដើម្បីឲ្យលោកអ្នកបងប្អូននិជនបត់ឬក៏នៅខេត្តតំបន់ដាច់ស្រយាលមួយចំនួនឲ្យលោកបានមានកម្លាំងបាទទទួលនៅឥទ្ធិពលមួយថ្មីថាព្រះដែលយើងកំពុងនិយាយជាព្រះវិញ្ញាណបរិសុទ្ធព្រះអង្គពិតជាមានធម្មពលមានបច្ចេកស្ដារគ្រប់គ្រាន់ឈ្នះលើសគ្រប់ទាំងអំណាចវិញ្ញាណទាំងឡាយដែលកំពុងតែធ្វើអន្តរាគមន៍នៅក្នុងជីវភាពរស់នៅរបស់ប្រជាពលរដ្ឋខ្មែរចឹងបើសិនជាពឹងអាងទៅលើអំណាចដែលខ្ពស់បំផុតដែលគាត់អត់ដែលស្គាល់អត់ដែលឮថ្ងៃនេះគោបំណងខ្ញុំបាទជំរាបជូនឲ្យដឹងថាព្រះកំពុងតែមានវត្តមាននៅក្នុងពេលដែលយើងកំពុងនិយាយនេះនៅឡាយផងព្រោះព្រះធំឧត្តមដូច្នេះថ្ងៃនេះខ្ញុំចង់ឲ្យលោកអ្នកយល់ថាបាទពិតជាមានវិញ្ញាណមែនហើយវិញ្ញាណដែលយើងកំពុងជឿវាមិនមែនជាវិញ្ញាណដែលមកពីព្រះទេចឹងឲ្យដឹងថាកុំឲ្យភ័ន្តច្រឡំរវាងវិញ្ញាណដែលយើងជឿនិងវិញ្ញាណមួយដែលជាវិញ្ញាណរបស់ព្រះអញ្ចឹងអរគុណព្រះអង្គដែលថ្ងៃនេះខ្ញុំមានឱកាសលើកអំពីការជឿលើវិញ្ញាណនិងប្រពៃណីវប្បធម៌ការឲ្យតម្លៃទៅលើវិញ្ញាណបាទសូមអរគុណបាទសូមអរគុណដល់លោកសិនសំណាងបាទលោកអ្នកនឹងប្រិមិត្តបាទលោកជ្រាបហើយថាមនុស្សដែលរស់នៅលើផែនដីនេះមិនថាជាតិសាសន៍ណាបាទតែងតែមានវប្បធម៌ទំនៀមទម្លាប់ជាពិសេសតែងតែមានជំនឿទៅលើវិញ្ញាណដែរនៅថ្ងៃនេះលោកសិនសំណាងបាទលោកក៏លើកដើម្បីឲ្យជនជាតិយើងបាទដែលធ្លាប់តែមានជំនឿទៅលើវិញ្ញាណនោះហើយលោកជួយស្រាយបំភ្លឺថាតើវិញ្ញាណនឹងវាយ៉ាងម៉េចហើយឲ្យកាន់តែយល់ច្បាស់ថែមទៀតហើយឲ្យត្រូវចេះជ្រើសរើសថាមួយណាត្រូវមួយណាខុសដែរបាទអរគុណព្រះម្ចាស់ណាស់អញ្ចឹងមុននឹងលោកអ្នកនឹងប្រិមិត្តតាមដាននៅក្នុងការសន្ទនាឬក៏ការបកស្រាយបំភ្លឺពីលោកសិនសំរាងនោះបាទសូមរីករាយកំសាន្តជាមួយនឹងបទចម្រៀងមួយបទបាទបន្ទាប់មកយើងនឹងចូលប្រធានបទយើងបន្តទៀតបាទI'm not sure.
តើអ្នកបរាជ័យអស់សង្ឃឹមជីវិតគ្មានគោលដៅបាក់ទឹកចិត្តមែនទេចូលក្រោកឡើងបន្តដំណើរទៅមុខទៀតជាមួយគ្រួសារ FM នោះជីវិតរបស់លោកអ្នកនឹងមិននៅដដែលទៀតឡើយបាទលោកអ្នកនឹងប្រិយមិត្តជាទីគោរពនិងជាទីមេត្រីបាទលោកអ្នកកំពុងតែតាមដានស្ដាប់នៅក្នុងនាទីជំនឿខ្ញុំចំណងអ្នកដែលផ្សាយចេញពីគ្រួសារ FM 96.5 MHz បាទនៅក្នុងប្រធានបទវិញ្ញាណនិងវប្បធម៌បាទបើសិនជាលោកអ្នកចូលរួមតាមដានស្ដាប់ហើយមានជាសំណួរឬក៏មានចម្ងល់ឬក៏ចង់ផ្ដល់នៅមតិឬក៏អនុសាសន៍នោះក៏អាចទូរស័ព្ទមកកាន់នាទីយើងបាទតាមរយៈទូរស័ព្ទមួយប្រព័ន្ធមកគឺ012 699និង018បាទនាទីយើងនឹងស្វាគមន៍លោកអ្នកដោយក្តីសោមនស្សរីករាយបាទហើយលោកសិនសំណាងលោកក៏ជម្រាបជូនដល់លោកអ្នកនិងប្រិមិត្តបាទអំពីគោលបំណងដែលនាទីយើងចង់ជួយដល់លោកអ្នកដើម្បីកុំឲ្យភ័ន្តច្រឡំនិងកុំឲ្យមានការភ័យខ្លាចទៅលើវិញ្ញាណដែលយើងមិនស្គាល់ហើយនៅថ្ងៃនេះលោកនឹងបំភ្លឺឲ្យលោកអ្នកកាន់តែស្គាល់ច្បាស់ថែមទៀតបាទលោកអ្នកនិងប្រិមិត្តរងចាំទទួលការបកស្រាយបំភ្លឺពីលោកសិនសំណាងយើងដឹងថាវិញ្ញាណគឺយើងមើលនឹងភ្នែកមិនឃើញបាទសូម្បីតែ microscope ក៏ពិបាកនឹងការមើលហើយបង្ហាញថាវិញ្ញាណប៉ុណ្ណាដែរបាទអញ្ចឹងសូមលោកសិនសំណាងបំភ្លឺជូនដល់លោកអ្នកនិងប្រិយមិត្តថាតើហេតុអីបានជាមនុស្សដែលនៅក្នុងលោកយើងនេះគាត់ជឿទៅលើវិញ្ញាណបាទអញ្ចឹងសូមលោកបំភ្លឺដល់លោកអ្នកនិងប្រិយមិត្តបាទសូមអញ្ជើញបាទមុនឆ្លើយសំណួរលោកខ្ញុំសូមបញ្ជាក់ថាកាលណាសុញ្ញាអំពីមនុស្សពិភពលោកចែកប្រភេទមនុស្ស4យ៉ាងណាទី1មនុស្សដែលអត់ជឿថាមានព្រះទេមនុស្សមានឥទ្ធិពលលើធម្មជាតិឯមនុស្សដែលជឿថាធម្មជាតិមានឥទ្ធិពលទៅលើជីវិតជឿថាមានវិញ្ញាណបាទបាទប៉ុន្តែគាត់នៃវិញ្ញាណប្រភេទណាអត់ដឹងទេប៉ុន្តែជឿថាមានវិញ្ញាណគ្រប់គ្រងលើធម្មជាតិហ្នឹងប៉ុន្តែបុគ្គលមួយទៀតជឿទៅលើរឿងអំណាចអធិទេពឬជឿថាមានព្រះធំលើសជាងវិញ្ញាណនឹងទៅទៀតណាបាទអានឹងអ្នកគេហៅអ្នកជឿព្រះអញ្ចឹងក្រុមមួយទៀតគឺជាអ្នកដែលគេហៅថាជឿបែបប្រភេទការឲ្យតម្លៃទៅលើសមត្ថភាពដូច្នេះមនុស្សចាប់ផ្ដើមរស់នៅលើផែនដីកាលណាមិនថាកុលសម្ព័ន្ធឬក៏ជាតិសាសនាទេបាទតែងតែទទួលឥទ្ធិពលប្រពៃណីជំនឿនឹងរួចមកហើយដូចខ្ញុំលើកជាច្រើនដងថ្ងៃកន្លងឡងមកខ្ញុំបាននិយាយច្រើនថាទោះបីយើងមើលមិនឃើញក៏ដោយប៉ុន្តែយើងដឹងអំពីចលនានៃខ្យល់បក់មិនយ៉ាងណាបាទខ្យល់វាមានមែនធ្វើឲ្យយើងលះហើយទៅជាក់ប៉ុន្តែកាលណានិយាយអំពីប្រវត្តិរឿងដើមថាតើហេតុអ្វីមនុស្សជឿលើវិញ្ញាណថាមានវាមានពិតប្រាកដសូម្បីតែកពីប្រាប់ថាដើមដំបូងព្រះបាំងបង្កើតផ្ទៃមេឃផែនដីវិញ្ញាណប្រជាម្ចាស់រេរានៅលើផ្ទៃទឹកជាងវិញ្ញាណរបស់ព្រះអង្គមុនដំបូងហ្នឹងដើរតួនាទីសំខាន់ក្នុងការបង្កើតជីវិតមនុស្សឬក៏មានឥទ្ធិពលទៅលើទស្សនវិជ្ជានៃការបង្កើតពិភពលោកទាំងមូលប៉ុន្តែទន្ទឹមនឹងបង្កើតមនុស្សរួចមកក៏មានវិញ្ញាណមួយទៀតគេហៅថាវិញ្ញាណឬអរិយសាតាំងចឹងហ៎យើងមើលវិញ្ញាណអត់ឃើញតែវិញ្ញាណហ្នឹងបានចូលទៅក្នុងសត្វពស់ដើម្បីលបួងមនុស្សដូច្នេះយើងអាចនិយាយបានថាដែលឃើញថាព្រះបង្កើតផ្ទៃមេឃផែនដីហើយវិញ្ញាណនោះវិញ្ញាណជាវិញ្ញាណដែលមានឥទ្ធិពលលើជីវិតមនុស្សហើយព្រះតំណាក់តំណងជីវិតមនុស្សតាមរយៈព្រះវិញ្ញាណឃើញអត់បាទហើយព្រះបានបង្កើតរបស់សពសារភើសូម្បីតែផ្លុំខ្យល់ជីវិតមនុស្សក៏ផ្លុំតាមរយៈវិញ្ញាណអញ្ចឹងវិញ្ញាណមានពីរវិញ្ញាណល្អនិងវិញ្ញាណអាក្រក់ដូច្នេះជំនឿទៅលើវិញ្ញាណដោយព្រោះតែវិញ្ញាណមានឥទ្ធិពលលើទស្សនវិជ្ជាជីវិតទាំងមូលនៅក្នុងសម័យបុព្វកាលតាំងពីសម័យអាប់រ៉ាហាំមកម្ល៉េះបើនិយាយពី2000មុនគ្រិស្តសករាជរហូតដល់1500អាប់រ៉ាហាំជឿមានន័យថាប្រពៃណីរបស់សាសឪពុកម្ដាយរបស់អាប់រ៉ាហាំបាទគ្រួសារមួយមានព្រះមួយមានជឿថាមានវិញ្ញាណអញ្ចឹងយើងឃើញថាជាជំនឿដែលគេបានគិតថាវិញ្ញាណមានឥទ្ធិពលតាំងតែពីសម័យកាលមិនទាន់មានសាសនាម្ល៉ៃផងហើយបើនិយាយអំពីសម័យកាលបុរាណដែលយើងនិយាយថា Hindu សាសនាដែលយើងធ្លាប់ដឹងធ្លាប់ឮបានមានឫសកៅតាំងពី1525មុនគ្រិស្តសករាជដែលជាសាសនាទទួលឥទ្ធិពលតាមរយៈឥទ្ធិពលរបស់សាហេតសាហេតគឺជាអតីតរបស់
នគរមួយជានគរដែលវាយឈ្នះបាប៊ីឡូនបាទវាយឈ្នះបាប៊ីឡូននិងអាសឺបកើតទៅជាប្រព័ន្ធជំនឿបែបថ្មីជាជំនឿថ្វាយបង្គំដោយវិញ្ញាណគឺថ្វាយបង្គំបែបធម្មជាតិដែលមានឥទ្ធិពលទៅលើដែលជាឲ្យធម្មជាតិជាឥទ្ធិពលជីវិតនឹងឯងហើយខ្ញុំបាននិយាយយ៉ាងពីពោះវិញ្ញាណមានឥទ្ធិពលទៅលើជីវិតវិញ្ញាណគឺជាចំណងមិត្តភាពនៃកំណត់របស់មនុស្សពីព្រោះនៅពេលដែលមនុស្សចាប់ផ្ដើមរស់នៅកើតដែលយើងដឹងស្រាប់ព្រះបង្កើតយើងមកមានវិញ្ញាណមិនយ៉ាងហ៎បាទអញ្ចឹងយើងដឹងថាយើងមានតំណភ្ជាប់រួចទៅហើយជាមួយព្រះបង្កើតយើងមកក៏ដាក់វិញ្ញាណរូបអង្គទ្រង់ក៏ដូចជារូបទ្រង់ព្រះអង្គបង្កើតយើងដឹងថាយើងជាអ្នកណាយើងជាពូជព្រះក៏ទន្ទឹមនឹងគ្នាសាតាំងក៏បានបញ្ចោតឬវិញ្ញាណមួយទៀតបញ្ចោតយើងថាយើងមិនមែនជារបស់ណាទេយើងជារបស់ដែលធម្មជាតិបានបង្កើតដូច្នេះហើយបានជាវិញ្ញាណដែលមានឥទ្ធិពលនៅលើពិភពលោកនេះវាជាកម្លាំងមួយដែលធ្វើឲ្យស្ដែងនូវលទ្ធផលដែលធ្វើឲ្យយើងត្រូវតែភ័យខ្លាចមនុស្សត្រូវតែខ្លាចវិញ្ញាណមិនថាវិញ្ញាណប្រភេទណាទេឧបមាយើងធ្វើខុសនឹងធម្មជាតិយើងត្រូវតែសែនព្រេនមិនយ៉ាងហ្នឹងបាទយើងហ៊ានទៅបំផ្លាញទៅកាត់ដើមឈើឬទៅទន្ទ្រានបំផ្លាញកន្លែងណាមួយពីព្រោះគេយល់ថាធម្មជាតិនៅកន្លែងណាមួយសិតតែមានម្ចាស់គ្រប់គ្រងបារមីបីបាច់ថែរក្សាហើយបើយើងធ្វើប្រទេសផ្ដាស់វាអាចក្រែងលោកជះឥទ្ធិពលទៅដល់សង្គមរស់នៅដូចជាមានគ្រោះទឹកជំនន់ណាអាហ្នឹងគេហៅថាជំងឺកុលសម្ព័ន្ធក៏ជឿអញ្ចឹងឈឺមកភូមិឬកើតជំងឺដង្កាត់ផ្សេងផ្សេងអានេះគឺជាការដែលគេយល់ថាកាលណាយើងធ្វើអីប៉ះពាល់ដល់ធម្មជាតិណាមួយធម្មជាតិឬម្ចាស់ធម្មជាតិហ្នឹងគេនឹងបំផ្លាញឬក៏កម្លាំងឥទ្ធិពលវិញ្ញាណហ្នឹងជះមកដល់ជីវិតរស់នៅប្រចាំថ្ងៃដូច្នេះជីវិតវិញ្ញាណជាចំណងកំណើតរបស់មនុស្សមិនអាចរស់នៅដោយពុំបានឬក៏មិនអាចរស់នៅដោយដកធាតុនៃវិញ្ញាណឬក៏ឥទ្ធិពលវិញ្ញាណចេញពីជីវិតបានឡើយបាទខ្ញុំសូមនិយាយយ៉ាងដូចនេះចុះទី3អ្នកជឿថាមានវិញ្ញាណពីព្រោះវិញ្ញាណគឺជាទេវកថានៃដំណើរជីវិតមនុស្សរស់នៅជីវិតមនុស្សបង្កើតឡើងតាមរយៈរឿងសាវតាបង្កើតឧទាហរណ៍នៅខ្មែរយើងនិយាយអ្នកតាទឹកអ្នកតាភ្នំដែលប្រពៃនេះរៀបរាប់ថាដើមឡើយជំនឿដូនតាយើងជឿទៅលើអ្នកតាណាអត់ជឿអីគឺប៉ុន្តែជឿព្រលឹងដូនតាអញ្ចឹងប្រវត្តិខ្មែរប្រវត្តិព្រះខ្មែរយើងនិយាយអំពីទេវកថាគឺជាកំណើតនៃការរស់នៅសង្គមបុព្វកាលបាទកាលណាមានបីបាច់ថែរក្សាពីដូនតានឹងមកគឺគាត់យល់ថាជីវិតត្រូវរស់ដោយការតបស្នងអញ្ចឹងគាត់ទៅរស់នៅក្នុងសង្គមគ្រួសារមួយដែលมันអាចកាត់ផ្ដាច់សេចក្ដីតនារវាងវិញ្ញាណដែលបីបាច់ថែរក្សាគាត់ទេអញ្ចឹងគាត់ត្រូវជឿថាមានវិញ្ញាណមែនព្រោះបើគាត់ធ្វើល្អវិញ្ញាណនឹងឲ្យពរអញ្ចឹងអានេះវាជារឿងដែលយើងឃើញថាវិញ្ញាណមានឥទ្ធិពលមិននឹងវិញ្ញាណប្រភេទណាទេប៉ុន្តែមានឥទ្ធិពលទៅក្នុងសង្គមមិនថាកុលសម្ព័ន្ធជំនឿនៅក្នុងប្រទេសបកុលណាក៏ដោយមួយទៀតមនុស្សជឿថាមានវិញ្ញាណពីព្រោះវិញ្ញាណមានឥទ្ធិពលជាតម្លៃសង្គមជំនឿប្រពៃណីបានស្គីដែលថាជីវិតមិនមែនយើងរស់ឯកោជីវិតរស់ដោយការបង្កើតជាក្រុមសហគមន៍យើងធ្វើពិធីឧបមាខាងឆ្នាំនេះជាឆ្នាំដែលរាំងភ្លៀងយើងគួរតែធ្វើស្រូវបានមានភ្លៀងហូរហៀតាមគុណគូប្រមាមើលទៅឬក៏ទូទាយគុណលេខគុណគូទៅគឺថាឆ្នាំនេះប្រហែលជាមានភ្លៀងប៉ុន្តែហាក់ដូចជាអត់មានភ្លៀងហេតុអីពិចារណាតើអូមានម្នាក់នៅក្នុងភូមិនឹងបែកពាត់នាំគ្នាប្រព្រឹត្តអាក្រក់ណាមួយហើយគេហៅថាខុសច្បាប់ដូនតាណាបាទខុសនឹងវិញ្ញាណដូនតាពីព្រោះកមុំកន្លោះគាត់នាំគ្នាទៅប្រព្រឹត្តអាក្រក់ឧទាហរណ៍បាទប្រះចាកជាមួយនឹងច្បាប់សង្គមនៃក្រមមួយនោះចឹងធ្វើឲ្យព្រលឹងដូនតារបស់គាត់ពុំបានប្រទានពរទេអានេះជាជំនឿអញ្ចឹងគាត់ត្រូវតែជឿថាមានវិញ្ញាណគ្រប់គ្រងមែនអញ្ចឹងគាត់ត្រូវតែរៀបចំពិធីសែនព្រេនដើម្បីសុំកម្មលទោសនិងការអត់ទោសឲ្យមានសេចក្តីប្រោះប្រណីមេត្តាដូចជាកុលសម្ព័ន្ធខ្លះគាត់ត្រូវកាប់គោឬក៏ត្រូវធ្វើពិធីញាញ់បូជាកាប់ក្របីនៅកន្លែងតំបន់ទៀតមានរហូតដល់ខ្ញុំស្គាល់មិត្តភក្តិខ្ញុំនៅឈៀងម៉ៃឈៀងរៃគាត់ជាកុលសម្ព័ន្ធរយឆ្នាំពីមុនយកមនុស្សទៅបូជាមែនបាទរយៈពេលប្រហែល20ឆ្នាំមុននេះបាទក៏នៅមានជំនឿនឹងកុលសម្ព័ន្ធយកមនុស្សគោមនុស្សទៅបូជានៅតឡាញថាមានបញ្ហាអីគឺថាទៅយកមនុស្សបូជាយ៉ាងហ្មងគាត់និយាយប្រាប់អញ្ចឹងព្រោះដោយសារតែការបង្រៀនទៅវាផ្លាស់ប្ដូរអិរិយាបថបាទផ្លាស់ប្ដូរគាត់មែនតើអញ្ចឹង
ចុងក្រោយជំនឿដែលជឿវិញ្ញាណគឺជាប្រភពជីវិតនៃអតីតកាលបានសេចក្តីថាជីវិតគាត់រីកចម្រើនគាត់ទទួលបានផលផ្លែរស់នៅដោយសុខដុមរមនារស់ដោយគ្មានជំងឺដង្កាត់ទាំងអស់នឹងដោយព្រោះតែអ្វីដែលគាត់ធ្វើពីអតីតកាលបាននិយាយថាឆ្នាំមុនខែមុនថ្ងៃមុនហ្នឹងធ្វើឲ្យដូនតាពលឹងទាំងឡាយដែលនៅនេះពេញចិត្តដូចនេះសង្គមដែលរស់ដែលជឿថាមានវិញ្ញាណគេរស់ផ្សារភ្ជាប់ជាមួយនឹងវិញ្ញាណទាំងអស់ហ្នឹងបាទអាហ្នឹងហើយបានខ្ញុំលើកឡើងដើម្បីយើងយល់ថាតាមពិតវិញ្ញាណអ្នកដែលជឿវិញ្ញាណមានឥទ្ធិពលណាស់គាត់ជឿណាស់មិនមែនយើងមិនគួរនឹងទៅបំផ្លាញវប្បធម៌ណាមួយយើងត្រូវទទួលស្គាល់ការពិតពិតជាមានវិញ្ញាណរបស់គាត់មែនប៉ុន្តែវិញ្ញាណប្រភេទណានោះយើងនឹងពិចារណាឲ្យលោកអ្នកបានស្គាល់ច្បាស់ជាមួយនឹងគ្នាទៀតប៉ុន្តែអ្វីដែលខ្ញុំបញ្ជាក់ហ្នឹងមនុស្សពិតជាមានជំនឿទោះបីឥឡូវនេះយើងឲ្យតម្លៃទៅលើសម្ភារៈនិយមបានសេចក្តីថាអត់ជឿទិញឡានមកអត់យកទៅស្រោចទឹកបាត់យកទៅគេហៅថាចងកំបោះដើម្បីប្រោះព្រំសុំបារមីក៏ដោយប៉ុន្តែអ្នកខ្លះគាត់បើកឡានក៏ភ័យដែរណាក៏ភ័យអានេះជារឿងមួយគាត់នៅទទួលស្គាល់បាទប៉ុណ្្នឹងទីចោះបាទបាទអរគុណហើយលោកក៏ជម្រាបជូនដល់លោកអ្នកនឹងប្រិមិត្តថាមិនមែនតែជនជាតិគេទេសូម្បីតែជនជាតិខ្មែរយើងក៏មានការភ័យខ្លាចទៅលើវិញ្ញាណពីអតីតកាលមកដែលតែងតែគ្រប់គ្រងហើយបើយើងធ្វើខុសតែងតែយើងហៅថាអ្នកតាកាច់ឬក៏ដូនតាមិនពេញចិត្តបាទនាំឲ្យមានគ្រោះមហន្តរាយអញ្ចឹងបើសិនជាមនុស្សគេអាចដោះចេញពីវិញ្ញាណនោះតើអាចដោះរួចទេឬក៏វិញ្ញាណនោះនៅតែមានអំណាចគ្រប់គ្រងគេរហូតដែរបាទវិញ្ញាណដូចខ្ញុំនិយាយពីដើមកាលណាយើងនិយាយអំពីដំណើរដើមចមនៃប្រវត្តិកំណើតវិញ្ញាណឬប្រពៃនេះដែលភូមិឬក៏ក្រុមសម្ព័ន្ធមួយដែលគាត់បានជឿគាត់មិនអាចឆ្លើយចម្លើយនឹងបានទេដោះរួចមួយរួចពីពោះវាជាច្បាប់ប្រពៃនេះដែលបុព្វកាលដូនតាគាត់បានចងមកអញ្ចឹងបាទកាលណាគាត់ធ្វើខុសជាមួយនឹងអ្វីមួយឧទាពិធីសាសនាណាឆ្នាំនឹងគាត់អត់ធ្វើពិធីសែនព្រេនដល់ដូនតាគាត់បាទវានឹងមានរឿងបញ្ហាហើយមានន័យថាគាត់កំពុងតែធ្វើខុសច្បាប់ដូនតាដែលប្រពៃនេះដូនតាចងមកអញ្ចឹងគាត់មិនអាចដោះរួចបានទេពីព្រោះគាត់រស់នៅក្នុងអំណាចនៃវិញ្ញាណទាំងនោះណាបាទបើនិយាយម្យ៉ាងទៀតថាវិញ្ញាណនឹងជាវិញ្ញាណដែលមានឥទ្ធិពលទៅលើជីវិតសង្គមរស់នៅរបស់គេដូច្នេះគេត្រូវតែជឿហើយមិនអាចញែកជីវិតគេចេញដាច់អំពីវិញ្ញាណទាំងនឹងបានទេបាទដូច្នេះរឿងសំខាន់បានជាខ្ញុំសូមបញ្ជាក់អញ្ចឹងទៅបាទគឺថាជីវិតយើងរស់នៅគឺមានជីវិតដោយទទួលឥទ្ធិពលជីវិតតាមរយៈវិញ្ញាណមានប្រតិកម្មវិញ្ញាណមានអន្តរាគមនៅក្នុងដំណើរជីវភាពរស់នៅរាល់ថ្ងៃរបស់យើងអរគុណបាទលោកអ្នកនិងប្រិមិត្តបាទលោកជម្រាបជូនហើយថាយើងក៏គ្មានចម្លើយណាមួយដែលអាចដោះឲ្យរួចពីការភ័យខ្លាចនៃការទទួលស្គាល់ខាងវិញ្ញាណនោះទេបាទជាបន្តទៀតនេះបាទសូមលោកអ្នកនិងប្រិមិត្តរីករាយកំសាន្តជាមួយនឹងបទចម្រៀងមួយបទសិនបាទហើយបន្តពីបទចម្រៀងហើយប្រិមិត្តនឹងចូលរួមតាមដានបន្តនិងស្វែងយល់អំពីវិញ្ញាណនេះជាបន្តទៀតបាទI'm not afraid to die.
បាទលោកអ្នកនិងប្រិមិត្តអ្នកស្ដាប់ជាទីគោរពនិងជាទីស្រឡាញ់លោកអ្នកកំពុងតែតាមដានស្ដាប់នាទីជំនឿខ្ញុំចំងល់នេះដែលផ្សាយចេញពីគ្រួសារ FM 99.5 MHz បាទនៅក្នុងប្រធានបទវិញ្ញាណនិងវប្បធម៌ហើយយើងក៏បានពិភាក្សាកន្លះម៉ោងមកហើយហើយប្រិមិត្តយើងលោកក៏មិនទាន់ចូលរួមនៅឡើយបាទបើសិនជាលោកអ្នកនិងប្រិមិត្តមានជាសំណួរបាទឬក៏ចង់ចូលរួមមតិនោះអាចទូរស័ព្ទមកកម្មវិធីយើងនៅលេខ012 699និង018បាទយើងនឹងស្វាគមន៍លោកអ្នកនិងប្រិមិត្តដោយក្តីសោមនស្សរីករាយបាទអញ្ចឹងដោយសារតែប្រិមិត្តយើងលោកមិនទាន់ចូលរួមនៅឡើយលោកសិនសំណាងជម្រាបជូនប្រិមិត្តយើងជាច្រើនមកហើយថាមិនថាជំនឿជាតិណាទេតែតែមានជំនឿទៅលើវិញ្ញាណទោះបីយើងមើលមិនឃើញសូម្បីតែជំនឿជាតិខ្មែរយើងក៏មានជំនឿទៅលើវិញ្ញាណដូនតាឬក៏វិញ្ញាណដែលមានតាំងពីដូនតាមកដែលតាមកុលសម្ព័ន្ធផ្សេងៗនឹងគេនៅតែមានជំនឿនិងមានការកោតខ្លាចបាទអញ្ចឹងសូមលោកបំភ្លឺជូនដល់លោកអ្នកនិងប្រិមិត្តបាទតាមពិតដោយសារតែជំនឿជាតិខ្មែរយើងកោតខ្លាចទៅលើវិញ្ញាណទាំងនោះសូមលោកជម្រាបជូនថាវិញ្ញាណទាំងនោះវាមានឥទ្ធិពលខ្លាំងបែបណាទៅលើជីវភាពរស់នៅនិងទៅលើអិរិយាបថរបស់ពួកគេនោះបាទអញ្ចឹងសូមលោកបំភ្លឺជូនដល់លោកអ្នកនិងប្រិមិត្តនៅចំណុចនេះបន្ថែមទៀតសូមអញ្ជើញបាទដូចខ្ញុំបញ្ជាក់ព្រះបង្កើតមនុស្សព្រះអង្គបានបង្កើតតាមរយៈដាក់វិញ្ញាណទៅជាម្ចាស់វិញ្ញាណរបស់ព្រះអង្គហ្នឹងគឺព្រះត្រីឯកដែលព្រះវិញ្ញាណបោះសិតបាទធ្វើអន្តរាគមនៅក្នុងជីវិតមនុស្សជាងនៅពេលដែលមនុស្សបង្កើតឡើងទន្ទឹមនឹងគ្នាវិញ្ញាណរបស់សាតាំងគេវិញ្ញាណរបស់មាព្យាយាមបំភ្លៃបាទបំភ្លៃសេចក្តីពិតទាំងឡាយមានតែដើរតួនាទីដើម្បីយកវិញ្ញាណដែលព្រះបង្កើតដាក់ឲ្យទៅជាវិញ្ញាណរបស់ធ្វើដើរតួជាវិញ្ញាណរបស់ព្រះវិញគឺជាធ្វើអត់គ្រប់បែបយ៉ាងដើម្បីឲ្យមនុស្សរស់នៅទទួលស្គាល់ថាវិញ្ញាណទាំងអស់នោះមានឥទ្ធិពលនិងមានអំណាចធំឬក៏លើសជាងព្រះអញ្ចឹងមនុស្សញាណទាំងអស់មិនថាប្រទេសអាមេរិកប្រទេសខ្មែរពីមុនអាមេរិកអត់ជឿខ្មោចសោះអត់ជឿថាមានវិញ្ញាណណាកន្លែងណាមានវិញ្ញាណអាមេរិកនឹងពុះឬប្រទេសមួយចំនួនបើនិយាយពីប្រទេសចិនគឺកពូលហ្មងក្រោយពីរជ្ជកាលរបស់គេថារាជវង្សឆាងក្រោយពីផ្សះហេតវីលុកមកដល់ឥណ្ឌាឬមកដល់ឌូចិនបាទបាប៊ីឡូនអ៊ីរ៉ាក់អ៊ីរ៉ង់នឹងបាទអតីតអ៊ីរ៉ាក់អ៊ីរ៉ង់គេហៅបាប៊ីឡូននឹងវាយមកដល់ប្រទេសឥណ្ឌាអញ្ចឹងវាក៏ទទួលឥទ្ធិពលអារ្យាងហើយទន្ទឹមនោះក៏វាយមកដល់ចិនមួយនៅក្នុងរជ្ជកាលរាជវង្សរបស់ឆាងនៅក្នុងប្រទេសចិន1400មុនគ្រិស្តសករាជអញ្ចឹងវិញ្ញាណវាមានឥទ្ធិពលនៅក្នុងសង្គ្រាមបានសេចក្តីថាអ្នកណាចង់បានជ័យជំនះត្រូវតែធ្វើពិធីសែនព្រេនវិញ្ញាណហើយរឿងនេះក៏យើងឃើញនៅសម័យសង្គមរាស្ត្រនិយមជាពិសេសសម័យទាហានលន់នល់ណាបាទខ្ញុំអានសៀវភៅអីពួកខ្ញុំកើតអត់ទាន់បាទឃើញនៅសង្គ្រាមនោះគឺគេដាក់ចាក់សាក់ចាក់អីគឺជឿថាមានវិញ្ញាណនឹងមុនអាគមបាទបើនិយាយម្យ៉ាងគឺប្រពៃនេះរបស់ពួកបាប៊ីឡូនដែលខ្នំគ្នាសាក់ដើម្បីការពាររដ្ឋបារមីបាទហើយខ្ញុំនិយាយអញ្ចឹងពីព្រោះវិញ្ញាណមានឋានានុក្រមបាទវិញ្ញាណមិនមែនតែមួយទេវិញ្ញាណរាប់ម៉ឺនរាប់កោតរាប់សែនរាប់លានបាទមាននៅគ្រប់កន្លែងអាចនៅលើដើមឈើនៅក្នុងថ្មនៅក្នុងទឹកគ្រប់កន្លែងសុទ្ធតែមានឥទ្ធិពលហើយមានឋានានុក្រមមានអំណាចបាទវិញ្ញាណបាទបើយើងពឹងវិញ្ញាណមួយវិញ្ញាណនឹងធ្វើអន្តរាគមន៍នៅលើជីវិតតែបើយើងដឹងថាវិញ្ញាណនឹងខ្លាំងបាទឥឡូវយើងឃើញហើយអ្នកខ្លះគាត់ទិញឡានមកគាត់ទៅរកគ្រូប្រោះព្រំគ្រូដែលខ្លាំងខ្លាំងបាទកុំឲ្យចាញ់រាសីបារមីអ្នកដទៃរឿងនេះរឿងពិតយើងមិនអាចបដិសេធចោលនៅសង្គមវប្បធម៌ដែលយើងកំពុងតែជឿទេមានមែនប៉ុន្តែរឿងដែលខ្ញុំនិយាយនេះខ្ញុំចង់បញ្ជាក់ថាវិញ្ញាណមានឥទ្ធិពលលើជីវិតបាទដើម្បីឲ្យយើងជាអ្នកមិនជឿថាមានវិញ្ញាណហ្នឹងឲ្យយើងកោតខ្លាចហើយយើងកំពុងតែជឿវិញ្ញាណរបស់ព្រះដែលបរិសុទ្ធដែលកំពុងទាញឬក៏កំពុងតែធ្វើចលនាអន្តងណែនាំដាស់តឿនបើកសម្ដែងឲ្យមនុស្សស្គាល់អំពីបារមីរបស់ព្រះអង្គថាព្រះអង្គជាព្រះដែលមានគ្រប់តបារមីលើសអស់ទាំងវិញ្ញាណដែលបានកំពុងតែធ្វើអន្តរាគមន៍នៅលើជីវិតមនុស្សម្ល៉េះហើយបានគឺខ្ញុំបាននិយាយថាវិញ្ញាណមានឋានានុក្រមវិញ្ញាណមានធំមានតូចពីដើមខ្ញុំតបថាខ្ញុំដឹងទេគេប្រាប់ខ្ញុំនេះពុកផោះខ្ញុំធ្វើសង្គ្រាមបាទគាត់ប្រើមន្តអាគមបាទអញ្ចឹងហើយអ្នកណាខ្លាំងបាញ់មុនប៉ះគ្រូគេខ្លាំងគេបាញ់មុនគេស្លាប់បាទអាហ្នឹងជារឿងពិតបាទអញ្ចឹងយើងត្រូវដឹងថាឋានានុក្រមគេមានយើងកាន់គ្រូយើងក្រយើងកាន់គ្រូតូចបានតែជានាងផ្ទះឬក៏កូនក្រឬក៏សុំទោសគេហៅអីបយួរនៅមុខផ្ទះណាបាទអ្នកដែលធំធំគេ
បាទចាយលុយបាទនេះជារឿងពិតដែលឃើញថាបាទអ្នកដែលមានលទ្ធភាពគេនឹងប្រើអំណាចណាដែលធំដើម្បីការពារសុវត្ថិភាពអ្នករោស៊ីលោកព្យាយាមស្វែងរកណាព្រះធំធំកុំឲ្យនឹងចាញ់បារមីអ្នកដទៃណាបាទប៉ុន្តែយើងជាគ្រីស្ទបរិស័ទយើងមិនខ្លាចពីព្រោះយើងជាព្រះមានឋានៈក្នុងក្រុមព្រះអង្គបកើតទាំងអស់នឹងមកដើម្បីបំរើសរសើរដំណាងព្រះប៉ុន្តែទីបញ្ចប់គេបានបំភ្លៃមានមេកើយនោះឈ្មោះថាលូស៊ីហ្វឺទាញបាទទាញរឿងនេះខ្ញុំអត់ចង់និយាយទៅប្រពន្ធទេវតាប្រហែលយើងនឹងពិភាក្សាលំអិតពិសដាទៅលើប្រធានបទទេវតាប៉ុន្តែថ្ងៃនេះយើងនឹងគ្រាន់និយាយអំពីជំនឿទៅលើវិញ្ញាណតែប៉ុណ្ណឹងទី2ឲ្យយើងយល់ថាវិញ្ញាណមានអំណាចរីករាលដាលគ្រប់ទិសទីបានសេចក្តីថាជីវិតមនុស្សមានធម្មពលមិនមានមានកម្លាំងមិនមានឬក៏មានរិស័យមិនមានវាថិតទៅលើតែយើងចំណាយលុយប៉ុណ្ណាទៅលើជំនឿទៅលើវិញ្ញាណហ្នឹងហ្នឹងអ្នកណាដែលក៏អ្នកឬក៏លោកអ្នកដែលធ្លាប់ឆ្លងកាត់រឿងហ្នឹងលោកយល់ច្បាស់ហើយបាទយើងមិនសូវគិតវាអត់មានទពលតែតែហ៊ានយើងគិតវានឹងមានឥទ្ធិពលបានសេចក្តីថាយើងចំណាយធនធានទ្រព្យសម្បត្តិអ្វីដែលយើងមានដើម្បីយើងមានអំណាចលើនឹងណាបាទមានបាយសុយរៀបចំពិធីថ្វាយផ្លែធ្វេងភ្លេងពិណពាទ្យណាយើងទាំងអស់ហ្នឹងដើម្បីយើងឲ្យបារមីទាំងអស់ហ្នឹងសន្ធិដ្ឋដើម្បីយើងមានអំណាចខ្ញុំនិយាយនេះមិនមែនចង់បន្តិចបង្អាប់ទេប៉ុន្តែយើងត្រូវទទួលស្គាល់ការពិតនៅវប្បធម៌ដែលយើងកំពុងទទួលស្គាល់បាទដែលជាពលរដ្ឋលោកឲ្យតម្លៃបាទយើងនិយាយមិនមែនបំបត្តិវប្បធម៌ទេប៉ុន្តែឲ្យលោកទទួលស្គាល់ថាជាពលរដ្ឋលោកស្វែងរកចឹងមែនប៉ុន្តែអ្វីខ្ញុំនិយាយគឺឲ្យយើងទទួលស្គាល់វិញ្ញាណមានឥទ្ធិពលទៅលើជីវិតប្រចាំថ្ងៃរបស់យើងអញ្ចឹងហើយបាននិយាយថាវិញ្ញាណនឹងវារៀបដើមមានឥទ្ធិពលបាទរៀបឥទ្ធិពលណាស់មួយទៀតវិញ្ញាណមានកម្លាំងធម្មពលតាមរយៈមន្តអាគមមិនយ៉ាងយើងទៅរកឥឡូវរឿងនេះមិនជារឿងចម្លែកទេរឿងធ្វើអំពើនេះគឺជារឿងដែលខ្មែរយើងជាពិសេសលោកតាមីកប៉ុណ្ណាដែលលោកតាបានសរសេរសភើ7នេះទំនៀមទម្លាប់ខ្មែរណារឿងមន្តអាគមអូមអាមនេះលោកបានសរសេរច្បាស់នៅក្នុងសភើរបស់លោកនិយាយពីវប្បធម៌ខ្មែរដែលកំពុងតែមានរយៈខ្លះគាត់ប្រកាន់យករឿងមន្តអាគមអូមអាមហ្នឹងអញ្ចឹងរឿងនេះយើងត្រូវតែពិចារណាដែរថាវាមានពិតប្រាកដប៉ុន្តែមន្តអាគមវាបំផ្លាញយើងបាទមន្តអាគមគឺជាការដែលធ្វើគេអង់គ្លេស manipulate God បាទបឆោតព្រះយកព្រះទៅបោកប្រើមកពេលបានគេនិយាយយកវិញ្ញាណហ្នឹងឯងយកវិញ្ញាណរបស់ព្រះដើរតួនជាវិញ្ញាណដើម្បីមានអំណាចថាវិញ្ញាណពិតជាមានពូវិញ្ញាណរបស់ព្រះមានអំណាចដើម្បីគេជឿថាមានព្រះមែនវិញ្ញាណមែនតអ្នកហ្នឹងជឿថាមានព្រះបាទបាទដូច្នេះរឿងពិតប្រកបបាទពិតប្រកបថារឿងមន្តអាគមគឺជារឿងមិនអាចគេចផុតនៅក្នុងសង្គមដែលយើងកំពុងជឿថាមានវិញ្ញាណមួយទៀតអ្នកខ្លះគាត់រហូតដល់កាន់ខ្លាំងមែនទែនគាត់មានតំណមបាទតំណមគឺរក្សាជីវិតឲ្យបានល្អអានេះជារឿងមួយយើងឃើញថាដូចជាអ្នកមានឡានបាទយកទៅសែនព្រេនឬក៏មានពិធីគាត់មានតំណមរបស់គាត់ពតយល់ទៅវិញ្ញាណមួយកាលណាធ្វើខុសដាស់ទូនគាត់ភ្លាមថាហ្នឹងខុសហើយជាងគេមនុស្សដែលរស់នៅដំណើរជីវិតត្រឹមត្រូវដែលមានវិញ្ញាណហ្នឹងគាត់មិនមែនរស់ដោយអារម្មណ៍គាត់រស់ដោយមានសញ្ញាណប្រាប់គាត់ជុំខ្ញុំយល់ថាទាំងអស់នេះមានមែនប៉ុន្តែអ្វីដែលខ្ញុំចង់ទាញឲ្យលោកអ្នកបញ្ចប់ពិចារណាយើងជាព្រះពិតហើយព្រះដូចជាព្រះដែលមានគប់ប្រជាស្ដាហើយមានអំណាចខ្ពង់ខ្ពស់លើអស់ទាំងវិញ្ញាណទាំងឡាយផងគឺពីអេពីសូតប្រាប់អញ្ចឹងហើយយើងត្រូវតែទទួលស្គាល់នូវឥទ្ធិពលដែលកំពុងតែតែជំនឿដែលកំពុងមានឥទ្ធិពលនៅក្នុងសង្គមនិងជីវិតរស់នៅប្រចាំថ្ងៃរបស់យើងអានេះវាមានមែនបាទសូមអរគុណប៉ុណ្ណឹងបាទអរគុណណាស់លោកអ្នកនិងប្រិមិត្តបាទលោកសិនសំណាងក៏ជម្រាបជូនដល់លោកអ្នកនិងប្រិមិត្តកាន់តែច្បាស់ថែមទៀតថាវិញ្ញាណពិតជាមានមែនហើយពិតជាមានឥទ្ធិពលទៅលើជីវភាពរស់នៅទៅលើអរិយាប័ត្ររបស់ប្រជាពលរដ្ឋខ្មែរយើងដែរហើយយើងដែលជាអ្នកទទួលជឿព្រះជាម្ចាស់ហើយនោះយើងក៏អាចដោះខ្លួនចេញពីការគ្រប់គ្រងរបស់វិញ្ញាណដែរប៉ុន្តែលោកមិនមែនបដិសេធទៅលើវប្បធម៌លោកទទួលស្គាល់ថាអ្វីដែលវាមានពិតហើយដែលជំនឿចិត្តយើងឬក៏មនុស្សជាច្រើនដែលជឿទៅលើវិញ្ញាណនោះក៏លោកទទួលស្គាល់បាទចំណុចដែលសំខាន់នោះបាទលោកក៏ជម្រាបជូនថាវិញ្ញាណព្រះជាម្ចាស់ដែលព្រះអង្គជាព្រះអតិកោដែលជាម្ចាស់បង្កើតគ្រប់ទាំងវិញ្ញាណទាំងអស់នោះគឺព្រះអង្គពិតជាមានអំណាចជាងរាល់ទាំងវិញ្ញាណទាំងនោះ
បាទអញ្ចឹងលោកអ្នកនឹងប្រិមត្តបាទលោកអ្នកនឹងតាមដានស្ដាប់ជាមួយគ្នាទៀតបាទសូមលោកសិនសំណាងបាទជម្រាបជូនដល់លោកអ្នកនឹងប្រិមត្តបាទថាតើការដែលព្រះសំដែងព្រះអង្គទ្រង់ផ្ទាល់ជាវិញ្ញាណនឹងតើវាអាចមានទំនាក់ទំនងបែបណាជាមួយនឹងប្រពៃណីនិងជំនឿបាទជាការពិតព្រះអង្គសំដែងពីព្រោះព្រះដូចជាព្រះនៃយើងយើងឃើញថាសង្គមមិនមែននិយាយថាវប្បធម៌ខ្មែរមួយទេវាមានវប្បធម៌កុលសម្ព័ន្ធរាប់លានកុលសម្ព័ន្ធបើតាមខ្ញុំដឹងមាន 33,000 ជនជាតិបាទអ្នកខ្លះថា 33,030 បាទបាទ 33,330 អ្នកខ្លះនិយាយអញ្ចឹងអញ្ចឹងមានភាសាកាលណានិយាយពីភាសាអាចសម្គាល់នឹងកុលសម្ព័ន្ធក្នុងនោះដែរអញ្ចឹងច្រើនណាស់ដែលគាត់ជឿទៅលើឥទ្ធិពលរយៈអ្នកតាបើយើងសិក្សាអំពីនរៈវិជាសង្គមវិជាទឹកទៅលើសង្គមមួយមួយបាទគាត់ជឿថាបាទវិញ្ញាណមានឥទ្ធិពលប៉ុន្តែដោយសារតែវិញ្ញាណនឹងជាអ្នកបំភ្លៃបំភ័ន្ធនៅបុគ្គលិកលក្ខណៈរបស់ព្រះជាម្ចាស់បានជាព្រះអង្គត្រូវតែសម្ដែងព្រះអង្គទ្រង់តាមរយៈព្រះវិញ្ញាណបរិសុទ្ធឃើញនៅប្រវត្តិសាស្ត្រព្រះអង្គសាងប្រវត្តិសាស្ត្រដោយព្រះវិញ្ញាណដើរតួនាទីជាអ្នកបង្ហាញបតីរបស់ព្រះជាម្ចាស់អញ្ចឹងវិញ្ញាណតែមួយនោះឯងធ្វើគ្រប់កិច្ចការទាំងអស់ដើម្បីឲ្យមនុស្សវិលត្រឡប់ទៅរកប្រភពដើមកំណើតជីវិតមិនមែនជីវិតកើតឡើងដោយព្រោះដូនតាមិនមែនខ្ញុំនិយាយនេះមិនមែនថាមិនឲ្យទូស្គាល់ដូនតាបានសេចក្តីថាជីវិតមនុស្សត្រូវបានបំភ័ន្តចំពោះវិញ្ញាណឲ្យយើងទៅគោរពគ្រប់យ៉ាងទាំងឡាយរហូតដល់ដើមឈើមិនយ៉ាងហ្នឹងធម្មជាតិទាំងឡាយដែលបានរស់នៅរស់រៀនមានជីវិតប៉ុន្តែព្រះអង្គប្រាប់ថាព្រះអង្គជាម្ចាស់បង្កើតផ្ទៃមេឃផែនដីគ្រប់របស់សពសារពើវិញ្ញាណបណ្ដាលឲ្យយើងបែរទៅរកដើមកំណើតជីវិតមនុស្សលោកមិនមែនកើតចេញពីធម្មជាតិទេតែយើងកើតចេញពីពូជដែលព្រះជាម្ចាស់បានបង្កើតនិយាយថាយើងជារូបភាពរបស់ព្រះបាទអញ្ចឹងយើងស្រឹតស្គាល់ខ្លួនឯងវិញ្ញាណដាស់តឿនទី2តាក់ទងសង្គមវប្បធម៌ពីព្រោះវិញ្ញាណធ្វើអ្វីៗស្របតាមបំណងភាតិបបីដាឲ្យយើងដឹងត្រឡប់ទៅរកវិញថាមនុស្សរស់នៅក្រោមច្បាប់ធម្មជាតិឃើញទេបាទយើងធ្វើខុសនឹងច្បាប់ធម្មជាតិវិញ្ញាណដាក់ទោសបាទបាទប្រកបវិញ្ញាណមានវិញ្ញាណពេលខ្លះមានវិញ្ញាណល្អវិញ្ញាណអាក្រក់ឧទាហរណ៍លោកខ្លះលោកទៅណាទៅណីលោកអត់ដែលបានប្រព្រឹត្តអាក្រក់ប៉ុន្តែលោកអំពាវនាវសូមអរុគអ្នកតេតាបីបាច់ថែរក្សាខ្ញុំជួយខ្ញុំផងស្រាប់ពេលនឹងជួយមែនបាទប៉ុន្តែព្រះអង្គកំពុងប្រាប់ថាពិតប្រកបព្រះមានទំនាក់ទំនងជាមួយមនុស្សតាមរយៈអន្តរាគមជាមួយវិញ្ញាណមនុស្សបាទបាទយើងមានបងនិយាយសាមញ្ញយើងប្រើទូរស័ព្ទ012យើងមើលខ្សែប៉ុន្តែព្រះអង្គតាក់ទងជាមួយតាមរយៈវិញ្ញាណរបស់ព្រះជាម្ចាស់ជាមួយវិញ្ញាណរបស់ព្រះមនុស្សប៉ុន្តែរឿងសំខាន់ព្រះអង្គចង់ដោះជីវិតមនុស្សឲ្យរួចផុតពីនឹមក្រោមអំណាចច្បាប់ធម្មជាតិយើងធ្វើខុសច្បាប់ធម្មជាតិនឹងដាក់ទោសប្រយោជន៍ឲ្យយើងទទួលស្គាល់ព្រះគុណរបស់ព្រះជាម្ចាស់ដែលព្រះអង្គរាប់យើងជាកូនចិញ្ចឹមមិនមែនរស់នៅក្រោមអំណាចគំនាបធម្មជាតិទេយើងភ័យណាធម្មជាតិយើងភ័យបាទយើងភ័យកាលដែលយើងរស់នៅក្នុងបើយើងសិក្សាអំពីកុលសម្ព័ន្ធមកលោកភ័យណាលោកដេកមនុស្សបក់មិនហើយទេបើសិនជាធ្វើខុសបន្តិចបន្តួចអញ្ចឹងព្រះអង្គប្រាប់ថាម៉េចព្រះអង្គជាម្ចាស់ធម្មជាតិយើងមិនមែនជាទាសករនៃធម្មជាតិប៉ុន្តែយើងមានទោសកំហុសដែលព្រោះយើងមិនបានទទួលស្គាល់ឪពុកដើមរបស់យើងគឺព្រះបង្កើតទីមេឃផែនដីអញ្ចឹងព្រះអង្គបានយាងមកវិញ្ញាណហ្នឹងវិញ្ញាណរបស់ព្រះជាម្ចាស់មកហ្នឹងគឺដើម្បីសម្ដែងថាយើងជាកូនចិញ្ចឹមពីគម្ពីរថាបើយើងជឿព្រះយើងរាប់ជាកូនរបស់ព្រះអង្គនេះយើងទទួលមរតកធម្មជាតិទីមេឃផែនដីជារបស់យើងមិនមែនយើងជាអ្នកដែលខ្លាចធម្មជាតិប៉ុន្តែយើងជាអ្នកគ្រប់គ្រងធម្មជាតិវិញនេះព្រះអង្គប្រាប់អញ្ចឹងហើយទន្ទឹមនឹងគ្នាព្រះវិញ្ញាណបណ្ដាលឲ្យយើងខ្លាចជាកូនព្រះអង្គក៏ចាត់ព្រះវិញ្ញាណរបស់ព្រះជាម្ចាស់ដែលយើងសិក្សាអំពីទូអង្គវិញ្ញាណនោះឯងឲ្យយើងរាល់គ្នាបានបន្លឺឡើងថាព្រះទ្រង់ជាព្រះបិតាយើងទាំងអស់គ្នាទទួលព្រះវិញ្ញាណបន្ទាល់ឲ្យយើងថាយើងត្រូវថ្វាយបង្គំប្រភពកំណើតឪពុកដែលបានបង្កើតយើងរាល់គ្នាដោយមរតកនៅក្នុងអង្គព្រះយេស៊ូវគ្រីស្ទដូចជារឿងនេះខ្ញុំបាននិយាយច្បាស់អំពីសព្ទាមុនប៉ុន្តែរឿងសំខាន់ខ្ញុំចង់បញ្ជាក់ប្រាប់ទៀតថាវិញ្ញាណមានតំណងជាមួយបព្វធរទី3ដែលព្រោះតែវិញ្ញាណជួយដោះស្រាយបញ្ហាជីវិតនៅពេលដែលមនុស្សប្រតិកម្មជាមួយទៅនឹងធម្មជាតិបានសេចក្តីថាយើងធ្វើខុសជាមួយធម្មជាតិយើងនឹងមានប្រតិកម្មជីវិតយើងអាចជាមនុស្សណាធម្មជាតិនឹងដាក់ទោសយើងនៅពេលដែលយើងធ្វើខុសច្បាប់ធម្មជាតិបើគ្មានកំហុសក៏យើងគ្មានយើងពុំបានទទួលការអត់ទោសឬក៏ពុំបានទទួលសេចក្តីមេត្តាករុណានោះដែរប៉ុន្តែអ្វីដែលយើងខ្ញុំចង់បញ្ជាក់ព្រះជាម្ចាស់ដើរតួនាទីយ៉ាងសំខាន់គឺព្រះអង្គផ្ដល់ប្រគុណដល់អស់អ្នកដែលស្វែងរកព្រះអង្គពីព្រោះព្រះវិញ្ញាណ
ដោយជាព្រះរបស់ព្រះអង្គព្រះអង្គកំពុងតែបណ្ដាលដង្ហោយហៅហើយក៏ដៅចំណាំអស់អ្នកដែលព្រះជាម្ចាស់ដៅតាមរយៈជំនឿទុកជាថ្ងៃនៃថ្ងៃមកចុងក្រោយមកដល់បានសេចក្តីថាយើងរស់មិនមែនរស់ដោយព្រោះតែអំណាចធម្មជាតិតែយើងរស់ដោយព្រោះតែវិញ្ញាណរបស់ព្រះជាម្ចាស់ដៅចំណាំយើងរួចស្រេចទៅហើយហើយនេះអ្វីដែលខ្ញុំចង់បញ្ជាក់ទាំងអស់ហ្នឹងគឺព្រះអង្គមានបំណងដើម្បីទាញយើងចេញពីចំណងនៃជំនឿដែលគួរឲ្យភ័យខ្លាចមិនមែនមានយើងមិនឲ្យតម្លៃធម្មជាតិទេធម្មជាតិជារបស់ល្អប៉ុន្តែយើងខ្លាចធម្មជាតិពេករហូតដល់យើងនាំគ្នាទៅឥឡូវខ្ញុំនៅតូចខ្ញុំយកដីឥដ្ឋសាងមកថ្វាយបង្គំដីបាទបាទយើងជឿថាដីឥដ្ឋវិញ្ញាណនឹងចូលនៅទីនោះដើម្បីថ្វាយបង្គំប៉ុន្តែព្រះបាននិយាយថាកុំឲ្យយើងថ្វាយបង្គំពីព្រោះទាំងអស់កាលណាយើងថ្វាយបង្គំវិញ្ញាណទាំងអស់ហ្នឹងវាធ្វើប្រតិកម្មជីវិតបាទឬក៏មានអតិពលលើជីវិតយើងត្រូវតែទទួលស្គាល់ថាព្រះស្រឡាញ់យើងឲ្យយើងបែរទៅថ្វាយបង្គំសរសើរដំកើងព្រះដ៏ពិតប្រាកដបាទបាទអរគុណណាស់បាទដូចជាលោកជំរាបជូនដល់លោកអ្នកនិងប្រិមិត្តបាទថាព្រះវិញ្ញាណបរិសុទ្ធបាទមានតួនាទីសំខាន់ក្នុងការសាងឡើងនិងក្នុងការជួយបំភ្លឺបង្ហាញឲ្យយើងបានស្គាល់អំពីព្រះជាម្ចាស់និងអំពីវិញ្ញាណរបស់ព្រះជាម្ចាស់ដែលតែងតែចង់ជួយដោះព្រលឹងវិញ្ញាណយើងឲ្យរួចពីគំនាបនៃវិញ្ញាណដែលលោកតែងតែនិយាយថាវិញ្ញាណបំផន់បាទចឹងសូមលោកបំភ្លឺជូនដល់លោកអ្នកនិងប្រិមិត្តថាតើវិញ្ញាណព្រះជាម្ចាស់ដែលជួយនេះថាមានឥទ្ធិពលបែបណាទៅចំពោះជំនឿនិងចំពោះទំនាក់ទំនងនៃប្រពៃណីទំនៀមទម្លាប់នៃការរស់នៅរបស់មនុស្សយើងបាទចឹងសូមលោកបំភ្លឺជូនដល់លោកអ្នកនិងប្រិមិត្តបាទវាមានប្រយោជន៍ពីព្រោះយើងជឿយ៉ាងណាទាំងធ្វើមកអញ្ចឹងបាទបានសេចក្តីថាបើយើងជឿថាមានវិញ្ញាណហើយវិញ្ញាណមានឥទ្ធិពលលើធម្មជាតិយើងនឹងទៅថ្វាយបង្គំធម្មជាតិយើងនឹងឲ្យតម្លៃឲ្យជីវិតរបស់យើងនេះយើងរស់នៅក្នុងគំនាបនៃការគម្រាមកំហែងអំពីឥទ្ធិពលអំណាចនៃធម្មជាតិបាទមិនមែននិយាយនឹងយើងនាំគ្នាខ្លាចធម្មមិនឲ្យខ្លាចធម្មជាតិទៅនាំទៅកាប់ដើមឈើអាហ្នឹងខ្ញុំអត់និយាយអញ្ចឹងទេណាចង់និយាយថាវិញ្ញាណតាក់តងទៅលើបាទបាទទៅលើនៅឥទ្ធិពលជីវិតរស់នៅបាទអញ្ចឹងហើយតាមសំណួររបស់លោកយើងត្រូវដឹងថាព្រះមានបំណងចង់ដោះយើងឲ្យថ្វាយបង្គំព្រះទៅពុទ្ធប្រកបមួយគត់ប៉ុណ្ណោះពីព្រោះពីដើមយើងចង់បានឲ្យមានដំណាំចម្ការរបស់យើងឬក៏បើយើងជនបទយើងតែងធ្វើពិធីបាទច្រើនយ៉ាងណាស់ដើម្បីឲ្យវិញ្ញាណទាំងឡាយហ្នឹងឆ្លើយតបជាមួយនឹងតម្រូវការដែលយើងចង់បានក៏ប៉ុន្តែរឿងមួយដែលព្រះជាម្ចាស់ដូចជាព្រះដែលព្រះអង្គជាឪពុកបកើតយើងមកវិញ្ញាណព្រះអង្គក៏ដៅចំណាំរួចហើយហើយព្រះអង្គក៏ធ្វើការនៅក្នុងសម័យកាលព្រះយេស៊ូវហើយព្រះអង្គយាងទៅឋានសួគ៌វិញ្ញាណក៏នៅដដែលអញ្ចឹងហ៎ព្រះអង្គថាម៉េចវិញ្ញាណរបស់ព្រះអង្គក៏ព្រះអង្គទៅចិត្តព្រះវិញ្ញាណអញ្ចឹងព្រះវិញ្ញាណត្រូវនៅជាមួយប៉ុន្តែនៅអស់អ្នកជឿផងហើយក៏ព្រះអង្គកំពុងតែអន្តងឬកំពុងតែចលនាកណ្ដាលចំណោមអស់អ្នកដែលអំពាវនាវរូបព្រះអង្គនឹងធ្វើការអស្ចារ្យនៅក្នុងអញ្ចឹងវិញ្ញាណមានបំណងដោះមនុស្សឲ្យមានសេរីភាពពីចំណងនៃការចងនៃវិញ្ញាណទាំងឡាយនោះឯងបាទបាទអរគុណណាស់បាទដោយសារពេលវេលាក៏ជិតដល់ចុងបញ្ចប់បាទអញ្ចឹងចុងក្រោយនេះសូមលោកជួយបំភ្លឺដល់ប្រិមិត្តបាទថាតើខ្ញុំដឹងយ៉ាងម៉េចថាខ្ញុំកំពុងតែពឹងដល់វិញ្ញាណដែលត្រឹមត្រូវនិងមានលក្ខណៈច្បាស់លាស់នោះបាទយើងសំណួរនេះខ្ញុំត្រូវចំណាយពេលច្រើនដើម្បីបកស្រាយអំពីបុគ្គលលក្ខណៈព្រះអង្គផងនិងបុគ្គលលក្ខណៈវិញ្ញាណដែលយើងជឿផងអញ្ចឹងហើយខ្ញុំដេសាពេលវេលាបាទខ្ញុំសូមតែលើកតែខមួយប៉ុណ្ណោះបាទព្រះជាម្ចាស់ដូចជាព្រះលៀងសម្អាតយើងព្រះអង្គជាវិញ្ញាណបរិសុទ្ធព្រះអង្គគង់ជាមួយមនុស្សហើយព្រះអង្គគង់ជាមួយហើយព្រះអង្គជាវិញ្ញាណពំបានតបស្នងជាមួយនឹងវាយរបស់មនុស្សនឹងវាយបានសេចក្តីថាបើយើងធ្វើខុសពីដើមយើងត្រូវកាប់មន់កាប់ទាបាទដើម្បីឲ្យវិញ្ញាណនឹងរងាប់ហើយយើងកុំឲ្យពេទាំងឡាយដែលយើងដាក់ទៅនឹងឲ្យកំហុសនឹងវាធ្លាក់ទៅលើពេដែលយើងបានសែននឹងណាបាទដើម្បីទាំងឡាយតែឥឡូវនេះប្រជាម្ចាស់ក៏ឲ្យយើងលុនតួប្រៃចិត្តហើយទៅទួស្គាល់ថាព្រះអង្គជាព្រះដែលមានបេចេស្តានោះវិញ្ញាណរបស់ប្រជាម្ចាស់នឹងការពារចិត្តសម្អាតឲ្យយើងរាល់គ្នា
ហើយរស់នៅជាមួយព្រះដែលមានវិជ្ជាហើយវិញ្ញាណរបស់ព្រះជាម្ចាស់ការពារបីបាច់ឆែករសាសំណួរនេះខ្ញុំគិតថាមានរឿងច្រើនដែលត្រូវបកស្រាយក៏មិនដែរខ្ញុំសូមបញ្ជាក់ថាព្រះជាម្ចាស់មានបំណងតែមួយគត់បំផុតដ៏ធំបំផុតគឺចង់ញែកបុគ្គលិកលក្ខណៈរបស់ព្រះអង្គឲ្យខុសពីវិញ្ញាណដែលយើងកំពុងជឿបាទហើយគោលដៅរបស់ខ្ញុំខ្ញុំចង់ពន្យល់ឲ្យអស់លោកអ្នកបងប្អូនយល់ថាព្រះអង្គក៏ជាព្រះវិញ្ញាណដែរប៉ុន្តែអ្វីដែលយើងជឿវិញ្ញាណយើងមិនបានជឿទៅលើបុព្វហេតុដែលយើងធ្លាប់មានអតីតជំនឿឬក៏ថាជំនឿបែបបុរាណដែលយើងធ្លាប់ពឹងអាស្រ័យនោះទេព្រះអង្គមានប្រគុណគ្រប់គ្រាន់ដើម្បីសម្ដែងសេចក្តីអាណិតមេត្តាករុណាគ្រាន់តែយើងអំពាវនាវព្រះអង្គព្រះអង្គពុំបានទៀមទាសំណងឬសំណែនណាមួយនោះឡើយយើងអធិដ្ឋានទៅរកវិញ្ញាណរបស់ព្រះជាម្ចាស់24ម៉ោងដោយចិត្តស្អាតបរិសុទ្ធតាមរយៈវិញ្ញាណរបស់ព្រះអង្គគង់នៅជាមួយយើងនោះឯងព្រះមានអំណាចគ្រប់គ្រាន់នឹងដោះគ្រប់ទាំងបញ្ហាជីវិតអស់លោកអ្នកបងប្អូនវិញ្ញាណនឹងមានចលនាជួយការពារលោកអ្នកឲ្យរួចផុតពីអស្ថិរភាពនៃជីវិតរបស់លោកអ្នកដែរបាទបាទអរគុណណាស់ពេលវេលាបានអស់ទៅហើយអញ្ចឹងសូមលោកជូនពរឬក៏លោកមានអនុសាសន៍ចុងក្រោយពី3ម៉ាត់បាទសូមអញ្ជើញយើងមានរឿងច្រើនតកតងសិក្សាអំពីវិញ្ញាណនិងវប្បធម៌ខ្ញុំសង្ឃឹមថានឹងជួបគ្នាពេលក្រោយទៀតប៉ុន្តែថ្ងៃនេះមានរឿងច្រើនដែលយើងមិនអាចនិយាយឲ្យចប់នៅថ្ងៃនេះបានអញ្ចឹងសង្ឃឹមថាលោកអ្នកនឹងចំណាយពេលជាមួយគ្នាប៉ុន្តែចុងក្រោយខ្ញុំសូមលើកទឹកចិត្តឲ្យលោកអ្នកបាននៅតែជឿថាព្រះជាព្រះបុគ្គលជាព្រះវិញ្ញាណដែលមានបច្ចេស្ដាសូមឲ្យលោកអ្នកពឹងអាងហើយបើលោកអ្នកដែលនៅជន់បាត់លោកអដែលស្គាល់ព្រះណាឡាយផងអំពាវនាវរកព្រះជាម្ចាស់ចោះនោះនឹងបានសង្គ្រោះវិញ្ញាណរបស់ព្រះនឹងដោះលោកអ្នកពីចំណងនឹងការភ័យខ្លាចនៃអរុរៈអ្នកតាដែលបំភ័យលោកអ្នកជួនកាលយើងយល់ថាធ្វើឲ្យអត់បានជោគជ័យបើសូមអធិដ្ឋានដល់ព្រះជាម្ចាស់ដែលព្រះដែលមានគ្រប់បច្ចេកទេសជាពិសេសព្រះវិញ្ញាណដែលធ្វើការនៅក្នុងជីវិតរបស់មនុស្សលោកនៅឡើយព្រះជាម្ចាស់នឹងដោះលោកអ្នកឲ្យមានសេរីភាពបាទបាទលោកអ្នកនឹងប្រិមិត្តជាទីគោរពនិងជាទីស្រឡាញ់បាទនីតិជំនឿខ្ញុំចំងល់អ្នកបាទក៏មកដល់ទីបញ្ចប់ដែរខ្ញុំបាទម៉ៅយឿនខ្ញុំបាទស៊ិនសំណាងបាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់អស់លោកអ្នកនិងប្រិមិត្តបាទដែលបានតាមដានស្ដាប់នីតិយើងតាំងពីដំបូងរហូតមកដល់ចុងបញ្ចប់បាទសូមព្រះជាម្ចាស់គង់នៅជាមួយបាទនឹងប្រទានពរដល់លោកអ្នកហើយសូមឲ្យឈ្នះរាល់ទាំងសេចក្តីអាក្រក់ដែលមាននៅក្នុងជីវិតហើយសូមព្រះជាម្ចាស់ទ្រង់ប្រទានពរឲ្យបានចម្រុងចម្រើនទាំងជីវភាពរស់នៅទាំងសេចក្តីសុខសាន្តទាំងសេចក្តីអំណរផងដែរយើងខ្ញុំសូមឃ្លាតពីលោកអ្នកតែត្រឹមនេះសិនបាទសង្ឃឹមថានឹងជួបលោកអ្នកនៅពេលក្រោយទៀតសូមព្រះប្រទានពរ